ជម្រាបសួរបងចាជម្រាបសួរសួស្តីអរគុណច្រើនសម្រាប់ការចូលរួមបទសម្ភាសជាមួយនឹងភ្នំពេញរៀលនៅថ្ងៃនេះសូមបងណែនាំពីខ្លួនឯងផងចានេះខ្ញុំសូមជម្រាបសួរនេះខ្ញុំគឺបុគ្គលរណិតដែលជាស្ថាបនិករបស់ហាងកាដេបុរណិតចាហាងរបស់នាងខ្ញុំគឺជាហាងកាត់សម្លៀកបែបណារីសម្រាប់បងភាពជោគជ័យមានន័យថាម៉េចដែរបងនិយមន័យជោគជ័យសម្រាប់បង នាងខ្ញុំមិនន័យនៃជោគជ័យសម្រាប់ខ្ញុំគឺខ្ញុំគិតថាទៅមុខទៀតហ្នឹងគឺខ្ញុំសម្លឹងឃើញប៉ុន្តែអ្វីដែលជោគជ័យនៅបច្ចុប្បន្ននេះនៅពេលនេះគឺខ្ញុំជោគជ័យនៅការងារដែលខ្ញុំកំពុងតែធ្វើរាល់ថ្ងៃហ្នឹងហើយមួយទៀតគឺខ្ញុំជោគជ័យខ្លួនឯងគឺខ្ញុំចង់ឲ្យសុខភាពល្អជាងហ្នឹង បាទចាបើនិយាយទៅវាជោគជ័យនោះវាពាក់ព័ន្ធទៅសុខភាពអានោះសម្រាប់ខ្លួនខ្ញុំវិញណា tại đại sao thang nhom thì vậy bỏ sai mình ban từ lốm từ lấy đôi kế vậy là khi ông dạy trang chậm đẹp đang nguyên miên tịnh ca vô đang nguyên miên tịnh trang nhom trang thì vậy tha chụp chơi sầm rạp ta luôn ai mua ấy trang bom ôn cầm cho chả làm tha vậy là khi ông dạy nó hay đấy có miên mình chăm nè vậy là cái tai nhom dạy nó sầm rạp luôn ai nhom này chụp chơi sầm rạp luôn ai cha nhom mình đấy chụp chơi sầm rạp luôn ai chụp chơi tim mũi cứ chi vật cua xa ខ្ញុំសូមនិយាយត្រឡប់ទេជីវិតគ្រួសារសូមឲ្យជោគជ័យអាហ្នឹងក៏ជាជោគជ័យមួយរបស់យើងដែរហើយកៈទី2គឺការងាររស់ស៊ីរបស់យើងបើសិនជាយើងធ្វើទៅឲ្យវាមានចរន្តលុយកាក់ចេញចូលរាល់ថ្ងៃយើងធូរធារអីចឹងទៅអាហ្នឹងក៏ជាជោគជ័យមួយរបស់យើងដែរជោគជ័យទី3គឺសុខភាពទាំងឯងសុខភាពគឺសំខាន់ចា៎ហើយខ្ញុំមានបញ្ហាសុខភាពច្រើនអញ្ចឹងបើសិនជាខ្ញុំជាគឺខ្ញុំជោគជ័យហើយចា៎បាទបាទសិនខ្ញុំនៅឈឺគឺខ្ញុំប្រាជ័យព្រោះមូលហេតុអីពេលដែលខ្ញុំឈឺខ្ញុំធ្វើអីអត់កើតអញ្ចឹងការងារខ្ញុំគឺប្រាជ័យទាំងអស់អញ្ចឹងជោគជ័យសម្រាប់ខ្លួនខ្ញុំថាបើសិនជាខ្ញុំជាគឺខ្ញុំជោគជ័យខ្ញុំធ្វើបានគ្រប់យ៉ាងទាំងអស់នៅសល់សុខភាពមួយទៀតចា៎សល់សុខភាពបាទសុខភាពហ្នឹងធ្វើអត់តបានទេបាទកត្តាសំខាន់សំខាន់ដែលធ្វើឲ្យបងទទួលបានជោគជ័យមកដល់បច្ចុប្បន្នណាបងកត្តាសំខាន់ដែលខ្ញុំទទួលបានជោគជ័យហ្នឹងគឺខ្ញុំដូចបាននិយាយខ្លះពីកន្លងមកអញ្ចឹងណាគឺសម្រាប់ផ្ទាល់ខ្លួនខ្ញុំទៀតហើយចាគឺខ្ញុំតែងតែលើកពីខ្លួនឯងយកមកមុនព្រោះរសារថាវាការចេះដឹងវាតិចតួចផុតអញ្ចឹងគឺកត្តាសំខាន់ដែលធ្វើឲ្យខ្ញុំជោគជ័យគឺទី1គឺខ្លួនខ្ញុំគឺត្រូវប្រើភាពអត់ធ្មត់ឲ្យខ្លាំងបំផុតចាភាពអត់ធ្មត់ຫມົດការងារកាត់ដេរគឺយើងត្រូវតែអត់ធ្មត់បាទយើងធ្វើវាបានចេញមកល្អបាទយើងធ្វើចេញមកឲ្យទាត់ពេលវេលាទោះបីថាជប់អត្រៀតប៉ុណ្ណាក៏ដោយគឺត្រូវតែអត់ធ្មត់នៅធ្វើតតែសម្រាប់ចាតតែបានសម្លៀកពាក់តតែបានការងារនឹងហើយអញ្ចឹងណាអាហ្នឹងភាពអត់ធ្មត់ហើយមួយវិញទៀតគឺជោគជ័យរបស់ខ្ញុំគឺភាពច្រើនខ្ញុំធ្វើឲ្យភ្ញៀវគាត់ដូចថាមានទំនុកចិត្តនឹងការស្រឡាញ់រាប់អានច្រើនហើយខ្ញុំមានភ្ញៀវបានមកដល់សប្តាហ៍ថ្ងៃនេះក៏ដោយសារថាការយកចិត្តទុកដាក់ជាមួយគាត់ហើយពិសេសគឺយើងពេលដែលភ្ញៀវចូលមកគឺយើងមិនមានភាពរើសអើងចា៎ភ្ញៀវខ្ញុំនិយាយតាមត្រង់ខ្ញុំអត់សំដៅទៅលើថាឲ្យតែគេឃើញអ្នកដែលជិះឡានទំនើបមកអ្នកដែលមានអីនេះមកគឺបានខ្ញុំរស់រាយខ្ញុំគួសមជាមួយគេឲ្យតម្លៃគេគឺអត់ទេសុំទោសផងបងប្អូនដែរនេះអានេះខ្ញុំនិយាយពីអារម្មណ៍ពិតទោះបីគាត់ដើរមកគាត់ជិះ pass up គាត់ជិះម៉ូតូកាចាស់អីមកក៏ដោយខ្ញុំអត់ខ្វល់ទេអ្វីដែលគាត់អញ្ជើញចូលមកគាត់គឺជាអតិថិជនរបស់ខ្ញុំបើសិនជាគាត់អត់ចាប់អារម្មណ៍ហាងខ្ញុំគឺគាត់អត់ដើរចូលមកទេហើយបើសិនជាគាត់សួរហើយយ៉ាងម៉េចហើយគឺគាត់អត់បានទិញបានកាត់ក៏ខ្ញុំសប្បាយចិត្តដែរហើយខ្ញុំតែងតែប្រាប់គាត់ថាបងថ្ងៃហ្នឹងបងអត់ត្រូវឬក៏ប្អូនអត់ត្រូវថ្ងៃក្រោយនឹងឃើញបូរណិចផងបើត្រូវការអាហ្នឹងគឺជាភាពជោគជ័យរបស់ខ្ញុំមួយពេលដែលភ្ញៀវគាត់ឆ្លើយត្រឡប់មកវិញថាគាត់សប្បាយចិត្តដែរបានមកជួបម្ចាស់ហាងឬក៏ក្រុមការងារដែលឲ្យតម្លៃទៅលើភ្ញៀវនឹងគឺជាកត្តាជោគជ័យមួយអ្នករស់ស៊ីចាបើសិនជាយើងគិតថាអ្នកដែលដើរចូលមកហ្នឹងយើងឲ្យតម្លៃទៅលើអាសម្ភារៈខាងក្រៅគឺមើលខុសហើយអត់ត្រូវហេតុអីដែរបងហេតុអីព្រោះមនុស្សឥឡូវវាមានគ្រប់កត្តាទាំងអស់អ្នកខ្លះមិនប្រែនទេប៉ុន្តែគាត់មកគឺគាត់ជឿជាក់ថាគាត់មានសមត្ថភាពមកកាត់យើងមកគាត់ចូលមកអ្នកខ្លះគាត់ចូលមកសួរចាប់ដើម្បីចង់ដឹងថាតើតម្លៃប៉ុណ្ណាដើម្បីទៅវិញទៅសន្សំលុយបាទខ្ញុំធ្លាប់ជួបគាត់មកសួរយើងដូចថា
đặt chất đó cho mà xua dưỡng quạt sở lãnh bệnh đó dưỡng bà bì tả lại ấy chẳng tới cả tháng quạt sở lãnh tại quạt toàn miền lồi quạt tầng xóm lồi hai khiêm xua bình tiệt nhưng thà ở miền sở mặt phía bà ná bà bông má bông ai thua ở bán bông một bình à cắt đây sở lãnh nâng ai bàn bông mình sống khăn ưu thơ tha chân anh mở rối phía rồi ấy nhưng chóng chạy làm lệch ở vậy đấy luôn ai chân anh tích tôi cả đời tay cho ai có sở phải chật nhóm thua bám tràn cả lòng mà hài chú ý nhiều nè chàng hai anh cứ chia cả ta sống khăn môi sự nghiệp nhóm này để thua nhóm mở chụp chơi từ lơ cắt đầy hàng cắt đế nè chàng miên cả ta sống khăn ở vậy khá tiết đấy bông cả ta sống khăn đối nhóm dễ chân cả ta sống khăn cứ bia phía tràn mà nơi nơi có bài luôn chương nơi ngay để thua ai chương để thua ai chương rồi rồi chùm ra rồi chùm ra chàng hay dân dân miền cầm láng chật nâng chung một tầm một tiệt tụ bay thang hot nơi bà nà cả đó cái dân trời tụ thơ đấy phần tay sầm khăn cứ phiệp tụ khó trời chà phiệp tụ khó trời cứ chê cả ta môi đại thơ ở dân ở mơ khơi càng như bên miền đầm lấy chà tụ khó trời dân bạch đáy bọn tụ khó trời tì môi bê đại kê mò cầm bóng cắt dân rưu môi có kê như vậy chung môi dân tụ tụ là vậy đại dân thơ bán chăm dân tụ tụ chà hai bê đại dân tụ tụ là hai cứ dân trời thơ ấy bàn ครบเปียสัญญาให้บัสนจะมีกตาควักคาคลาสยังตายตายไปโจลกวาดตือไปโจลตะกวาดท่าหายพออย่างไม่อย่างไม่หรือก็ยังมีกาอาจจะใส่ซ้อมโตกวาดยังปรับหายพอปิดประกอบตื้อเพียวเพียช้างคือเกี่ยวกับการยังไงมา